បាទក្រុមជំន lieb សួរពុកម៉ែបងប្អូនបាទម៉ៅទៀតហើយបាទ Toyota Revo បាទសម្រាប់ពុកម៉ែបងប្អូនអ៊ំព ومي បាទបាទតាមបដាខេត្ត បាទទូទាំង25ខេត្តក្រុងបាទដែលនិយមបាទប្រើប្រាស់ប្រភេទឡាន Toyota Revo ឥឡូវនឹងទៅប្រទីញបានបាទពណ៌ទឹកប្រាក់បងប្អូនអើយបាទឡានសំណុំបាទឡាននេះទៅតែនឹងទិញពីបាទលោកពូដែលគាត់ជាមន្ត្រីយោធាដែលគាត់ជិះយូរឆ្នាំហើយបាទឡាននេះគាត់ជិះគាត់ថែគាត់រៀបចំឡានស្អាតមែនទែនបាទឡាននៅសំណុំតែម្ដងបាទប្រភេទឡានពណ៌ទឹកប្រាក់បាទសេរីឆ្នាំផលិតឆ្នាំ98បាទយ៉ាន់លេងហើយសបកថ្មី បាទជាមួយនឹងចគៀងនេះនៅចគៀងស្នុំសិននោះបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទចង់បានឡានស្អាតឡានស្នុំបាទប្រភេទឡានស្នុំសិនបាទចាប់អរងអាចមកមើលបានបាទជាមួយនឹងឡានដែលមានផ្លាកលេខបាទ 2J 3209បងប្អូនណាបា PJ 3209បាទទឹកឆ្នាំនេះនៅស្អាតណាស់ពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញបាទជាមួយនឹងក្រុមហ៊ុនពាកឡាននេះបាទអាចមកមើលបន្ថែមទៀតបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទការបងពុនផ្លូវបាទឆ្នាំ2023ហើយបាទជាមួយនឹងឯកសារមួយញ៉េតបាទឈៀក បាទមញ៉ែតពុននាំជុលហ្នឹងគឺមានគ្រប់ក플레이តែម្ដងបាទហើយសម្រាប់ទឹកឆ្នាំវិញបាទនៅស្អាតណាស់អត់មានឆ្កូតអត់មានស្នាមទេបាទទឹកឆ្នាំគឺនៅស្អាតមែនទែនបាទទាំងមុខទាំងក្រោយមកជុំបាទហើយឡាននេះសាច់ដែកគឺនៅស្អាតដែរបាទឡានអត់មានពុក អត់មានចេះទេណាបងប្អូនបាទឡានអត់មានពុកអត់មានចេះចេះបាទហើយពិសេសបងប្អូនបាទជាមួយនឹងកោតកញ្ចក់កោតតួវិញនៅមកជុំបងប្អូនណាបាទឡាននេះទាបតែឆ្នាំទេបាទដៃសេរី98បាទសំរុំសម្រាប់ពុកម៉ែបងប្អូនបាទអាចទិញយកទៅប្រាស់ប្រាស់បានបាទជាមួយនឹងតម្លៃធូធូបាទតម្លៃក្រោមទីផ្សារជាមួយនឹងប្រភេទ Toyota Revo បាទថុននឹងការប្រាស់ប្រាស់បងប្អូនបាទពាក់ព័ន្ធជាមួយនឹងគ្រឿងប្លាស់សបោពាក់ព័ន្ធជាមួយនឹងម៉ាស៊ីនប្រអប់លេខ M បាទជើងក្រោម Hub មែនទេបាទបាទ បងប្អូនមកឡើយនឹងមកបង្ហាញមកផ្នែកខាងក្រៅប្រទាំងទៀតបងប្អូនណាបាទមកមើលជាមួយនឹងストップវិញគឺប្រភេទストップនៅសំណុំស៊ីនទាំងអស់បាទអត់មានបេកអត់មានប្រេសទេបាទហើយសម្រាប់កងសាគូនេះគឺកងសាគូមានបាទគឺដោះຕົកផ្នែកខាងក្រៅបាទផ្នែកខាងក្នុងហើយストップឲ្យនៅស្អាតនោះបងប្អូនណាបាទストップនៅស្អាតបាទប្រភេទទឹកឆ្នាំមកជុំបាទអត់មានឆ្កូតអត់មានស្នាមអត់មានស្លេចស្លោកទេបាទទឹកឆ្នាំមកជុំ អត់មានឆ្កូតអត់មានស្នាមអត់មានស្លេកស្លោកចំណុចណាទេបងបងប្អូនណាបាទឡាននេះបងប្អូនបាទជាប្រភេទសេរីឆ្នាំផលិតឆ្នាំ98បាទតិញហើយយកទៅប្រើបានបងប្អូនណាតម្លៃគឺត្រឹមតែជាង5000ដុល្លារទេបាទជាប្រភេទឡានថ្នល់នឹងការប្រើប្រាស់ហើយក៏ជាប្រភេទឡានដែលអឺសមូរទៅដល់គ្រឿងប្លាហើយជាមួយនឹងការជួសជុលបាទងាយស្រួលងាយស្រួលក្នុងការជួសជុលមែនតើបាទបាទបងប្អូនបាទឥឡូវនេះខ្ញុំនឹងទៅបង្ហាញពីផ្នែកខាងប្លុកម៉ាស៊ីនបន្ថែមទៀតបាទ បាទបងប្អូនបាទឥឡូវនេះគឺមកបង្ហាញនៅផ្នែកខាំប្លុកម៉ាស៊ីនទៀតហើយបងប្អូនណាបាទមកបង្ហាញប្លុកម៉ាស៊ីនបាទសាច់ដែកគឺប្រភេទសាច់ដែកដែលនៅសំណសិនហើយចគៀងនេះក៏ចគៀងសិនដែរបាទអត់ទាន់មានដួយទេបងប្អូនណាបាទនៅចគៀងសិនបាទគឺប្រភេទឡាននៅសំណហើយសាច់ដែកនេះគឺនៅសាច់ដែកសិនរបស់បាទសាច់ដែកជើងបូមបាទភ្លីកៅបាទផ្នែកប្រអប់ឯហ្នឹងគឺនៅសិនទាំងអស់បងប្អូនបាទប្រព័ន្ធភ្លើងគ្រឿងជ័របាទសបុកអែរ បាទជើងអែជើងបោមិញនោះគឺនៅស្អាតណាអត់មានខូចខាតទេបាទហើយពាក់ព័ន្ធនឹងម៉ាស៊ីនបងប្អូនម៉ាស៊ីននេះគឺអត់មានតាន់មានប្រវត្តិដោះបាទរុះរើធ្វើទេបាទនៅម៉ាស៊ីនស៊ីនម៉ាស៊ីនសិណុំបងប្អូនណាបាទយើងមើលធ្នេយយើងមើលរងបាទម៉ាស៊ីនគឺអត់ទាល់មានដោះមានរុះរើទេបាទប្រភេទម៉ាស៊ីននៅសិណុំស៊ីនទាំងអស់បងប្អូនណាម៉ាស៊ីននៅសិណុំស៊ីនហើយជាមួយនឹងប្រភេទប្រអប់លេខបាទសាច់ដាច់ស្អាតបាទអត់មានតောင်းក្អែលតောင်းដីទេបាទ ជាមួយនឹងឃ្លាំងគឺរៀបចំឲ្យមួយស្អាតបាទអត់មានឈៀបភេងអត់មានតောင်းភេងតောင်းដីបាទឈៀប ប្លាក់កឡែងណាទេມັນលេងហើយមកស្អាតរៀបហើយមកស្អាតបងបងណាបានឡានឆ្នាំ98បាទថ្មីមែនតើណាដល់ពេលលាងសម្អាតទៅគឺឃើញថាថ្មីមែនតើបាទហើយក្លុកកលៀតសាច់ដែកបងបងណាខ្ជិលណាស់បងបងណាសាច់ដែកភ្លីជើងបូមនេះនៅសំណុំស៊ីនទាំងអស់បាទបើជែកថាឡានហ្នឹងគឺអត់មានបុកអត់មានប៉ះទេបងបងណាអត់មានបុកអត់មានប៉ះទេបាទបាទឥឡូវខ្ញុំទៅបង្ហាញប៉ផ្នែកខាងក្នុងមន្ថែមទៀតបាទ បាទប្រពៃបងប្អូនបាទមកបង្ហាញគ្រឿងក្នុងទៀតហើយមកបងប្អូនណាបាទគ្រឿងក្នុងបាទយើងមកមើលគ្រឿងក្នុងវិញថ្មីណាបាទគ្រឿងជួសាច់ជាងប្រភេទសាច់កម្មញីនេះបងប្អូនបាទគឺជាកម្មញីសិនបាទមកជាមួយឡានណាអត់ទាន់មានទួកមានលហែក មកគ្រឿងជ োয়া នឹងកូនស្អាតដែរមកគ្រឿងជ োয়া ហើយជាមួយនឹងកុងតាក់ចុចក្ចក់បងប្អូនណាបាទគឺជាប្រភេទកុងតាក់សិនចុចក្ចក់សិនហើយជាមួយនឹងសាច់កប៉ាវហើយជាមួយនឹងកាយ៉ៅសិននេះបងប្អូនបាទគឺអ៊ិងជាងវាមានកាយ៉ៅសិនរបស់គេអញ្ចឹងនៅអ៊ិងជាងសិនបាទកប៉ាវដាក់អាវ៉ាន់នឹងនៅសិនរបស់បងប្អូនបាទហើយមកមើលភលីសាច់ដែកពុកម៉ែបងប្អូនហើយបាទភលីសិនកៅសិនបាទរួមឡានត ወት ស្អាតអញ្ចឹងມັນទិញចូលបងប្អូនណាបាទត ወት ស្អាតអញ្ចឹងມັນទិញចូលបាទឡានស្ទើឡ ទៅទីជូតទេបាទហើយកលើកទៅខាងក្នុងវិញបងប្អូនណាបាទមូលហេតុគឺថាក្នុងអត់ដាក់ស្រោមពូកថ្មីបងប្អូនបានឃើញទេបាទឡាននេះឆ្នាំ98មែនណាតែមកមើលគ្រឿងក្នុងមកមើលស្រោមពូកវិញបាទស្អាតណាស់បងប្អូនណាមកគ្រឿងក្នុងស្រោមពូកស្អាតមែនទែនបាទអញ្ចឹងគឺរបស់នៅសំណុំហើយគឺអត់ដូរទេបងប្អូនហើយបាទបាទមកនៅសំណុំហើយអត់ដូរទេបាទស្រោមពូកស្អាតមែនទែនហើយបងប្អូនណាស្អាតមែនទែនហើយគ្រឿងក្នុងគ្រឿងជ োয়া sạch ជាង បាទมันងាយរកបានទេបាទប្រភេទឡានសនំអញ្ចឹងបងប្អូនណាបាទប្រភេទឡានសនំអញ្ចឹងគឺมันងាយរកបានទេបាទហើយប្រភេទលេខអូតូហើយមកមើលសាច់តាបឡូបងប្អូនស្អាតណាស់បងប្អូនណាសាច់តាបឡូបាទអត់មានបែកអត់មានប្រេះទេបាទសាច់តាបឡូពងសុខភាពនឹងគឺនៅបាទដំណើរការបាទគ្រឿងក្នុងឯនៅនៅមកស្អាតបងប្អូនណាបាទ បាទអញ្ចឹងបងប្អូនដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទដែលនិយមនឹងការប្រើប្រាស់បាទប្រភេទឡានបាទសេរីឆ្នាំ98បាទ Toyota Revo បងប្អូនណាបាទឡានស្អាតមែនទែនបាទឡាននៅសំណុំតែម្ដងបាទបាទឥឡូវនេះខ្ញុំមកបង្ហាញបាទផ្នែកខាងក្រៅប្រធានទៀតបាទ បាទពុកម៉ែបងប្អូនបាទឥឡូវមកបង្ហាញបាទផ្នែកខាងក្រោយទៀតហើយបាទផ្នែកខាងក្រោយបាទជាមួយនឹងเครื่องជួសាច់ជៀងបាទភ្លីក្លុកកលៀតเครื่องក្នុងបាទពុកម៉ែបងប្អូនណាបាទភ្លីក្លុកកលៀតเครื่องក្នុងបាទទាំងសាច់ជៀងបាទទាំងកប៉ៅដាក់អាវនេះនឹងគឺនៅស្អាតស្អាតមែនទែនបងប្អូនណាបាទនៅស្អាតស្អាតមែនទែនបាទเครื่องក្នុងเครื่องជួបាទភ្លីសាច់ដែកបាទនៅស្អាតស្អាតណាស់បងប្អូនណាបាទ ទាំងភ្លីទាំងសាច់ដៃគ្រឿងក្នុងនេះគឺនៅស្អាតស្អាតមែនតើបាទនៅស្អាតស្អាតបាទហើយក្រឡេកទៅខាងក្នុងបងប្អូនបាទទាំងកៅអីសោមពូកបាទទាំងគ្រឿងជ োয়া សាច់ជាងបាទយើងមើលសោមពូកបាទប្រភេទសោមពូកគឺនៅថ្មីតែម្ដងណាបាទ សោមពុកនេះនៅថ្មីតែម្ដងបាទអត់មានឆ្លេចឆ្លေါខូចខាតចំណុចណាទេបាទដូចចឹងដូចខ្ញុំបញ្ជាក់ចឹងកាលណាប្រភេទឡាននៅសំណុំបាទអត់ខូចខាតគឺអត់មានការធ្វើឬក៏កែระบบថ្មីដាក់ទេបាទសុខចិត្តឲ្យនៅរបបស៊ីនចឹងតែម្ដងណាបាទសុខចិត្តឲ្យនៅរបបស៊ីនចឹងតែម្ដងបាទ Toyota Revo បងប្អូនហើយបាទយូយូប៉ាស់មួយទេបាទពុកមីបាទអ៊ំពុកមីបាទយូយូប៉ាស់មួយទេបាទប្រភេទឡានស្អាតប្រភេទឡានសនំជាងយូយូប៉ាស់មួយទេបាទតែឡាននេះខ្ចីណាស់ពុកមន្ទីនបងប្អូនហើយបាទ មុខខ oid គ្រឿងក្នុងខ្ចីហើយឡានតាំងពីឆ្នាំ98ផែនផែននៅប៉ុណ្ណឹងគឺថ្មីមែនតើបងប្អូនណាបាទថ្មីមែនតើបាទយើងឡាននេះគឺដាក់ថាប្រភេទមេឡានតែម្ដងបាទយើងមើលទៅគ្រឿងក្នុងយើងមើលសមពុកបាទនៅខ្ចីមែនតើណាបាទសមពុកគ្រឿងក្នុងនៅខ្ចីមែនតើបាទបាទឥឡូវនេះខ្ញុំមកបង្ហាញបាទផ្នែកខាងក្រោយប្រទាំងទៀតបាទបាទបងប្អូនបាទឥឡូវនេះមកបង្ហាញបាទផ្នែកខាងក្រោយទៀតហើយបាទជាមួយនឹងខាងក្រោយគ្រឿងជ োয়া សាច់ជាងមើលបងប្អូនណាបាទនេះយើងមកមើលគ្រឿងក្នុងគ្រឿងជ োয়া បាទ គ្រឿងក្នុងគ្រឿងជួសាច់ជាងភ្លីក្លុកគលៀតបងប្អូនណាបាននៅស្អាតមែនតើបាននៅអេមមែនតើណាបាទទាំងទឹកឆ្នាំទាំងគ្រឿងជួ ហើយព្រលីសិតដៃបងប្អូនបានមកមើលបាទលេខកូតតាមនៅទឹកអស់បងប្អូនណាលេខកូតតាមបាទព្រលីកៅសិននេះនៅទឹកអស់បងប្អូនណាបាទព្រលីកៅសិនលេខកូតតាមហើយគលិចទៅខាងក្នុងបាទនេះគឺកង់សាគួតែគឺអត់ដាក់ខាងមុខទេខាងក្រោយទេគឺយកមកដាក់ខាងក្នុងវិញតែបើបងប្អូនឆ្លឡាញ់ក្នុងការដាក់ខាងក្រោយគឺសេះរៀបដាក់ខាងក្រោយឲ្យបានមកស្អាតណាហើយមកមើលគ្រឿងខាងក្នុងគ្រឿងជួថាសេចជាងមកស្អាតស្អាតព្រលីសិតដៃនៅសនុំសនុំបាទនេះព្រលីសិតដៃ នៅ ப்லீ សិនសេចក្តីផ្សេងនៅទាំងអស់បងប្អូនណាបាទ ப்லீ សិនសេចក្តីផ្សេងបាទនេះក៏ដូចគ្នាបាទ ப்லீ សិនសេចក្តីផ្សេងនៅទាំងអស់បាទហើយក៏លេខទៅខាងក្នុងវិញបាទជាមួយនឹង Toyota Reborn បងប្អូនហើយបាទប្រហែលបងប្អូនដែលតាមដានតាមរយៈការបង្ហាញបាទគឺប្រភេទឡានជាមួយនឹងការបង្ហាញភិនភាពជូនបងប្អូនជាក់ស្តែងណាបាទ ហើយលោកខ្ញុំបជាជូនចឹងបើសិនជាឡានមានពុកមានចេះបាទយកមកបង្ហាញជូនពុកម៉ែបងប្អូនច្បាស់ជាអត់ត្រូវហើយបាទអញ្ចឹងជាមួយនឹងឃ្លាំងគឺដតិញយកតែប្រភេទឡានស្អាតស្អាតបាទតិញយកតែប្រភេទឡានសនំសនំទេបាទឡានស្ទើរឡានមានពុកឡានមានចេះគឺអត់តិញចូលទេបងប្អូនបាទបាទហើយលើកខ្ញុំបង្ហាញត្រឹមតែប៉ុណ្ណេះបាទបាទពុកម៉ែបងប្អូនបាទជាមួយនឹង Toyota Revo បាទឆ្នាំ98ឡានពណ៌ទឹកប្រាក់បងប្អូនណាបាទឆ្លឡាញ់ពេញចិត្តពុកម៉ែបងប្អូន អាចធ្វើការទំនាក់ទំនងមកលេខទូរស័ព្ទខ្ញុំបាទផ្ទាល់ណាឬក៏បងប្អូនបាទអាច អឺចំណាយពេលបាទអញ្ជើញឡើងមកមើលដកឃ្លាំងដកដះប្រឋានទៀតបាទដើម្បីឲ្យបានឃើញកាន់តែច្បាស់បាទជាមួយនឹងភុនភាកឡានទាំងស្រុងតែម្ដងបាទហើយឡាននេះគឺខ្ញុំដូចខ្ញុំបញ្ជាក់ចឹងគឺប្រភេទឡានមូលបាទប្រភេទឡានសនំបាទប្រភេទឡានម្ចាស់អ្នកប្រើផ្ទាល់បាទដែលតើបតែទិញបានទេបាទឡានថ្មីមែនទែនបាទបាទចិត្តខ្ញុំមកក៏សូមធ្វើការបង្ហាញត្រឹមតែប៉ុណ្ណេះបាទសិនជាពុកឡើយបងប្អូនអ៊ំព ومي ងបងបងឆ្លឡាញពេញចិត្តមកកុំភ្លេចអាចអញ្ជើញមកមើល មកសាក់មកទេសឡានดอกឃ្លៀងดอกក្រាផ្កាផ្កាទាំងក្នុងបាទជិកខ្ញុំបាទសូមអរគុណបាទពុកម៉ែបងប្អូនបាទតែងតែគាំទ្របាទតែងតែជួយចុច like និង share រាល់វីដេអូរបស់ខ្ញុំបាទថ្នាក់នេះសូមអរគុណបាទ